ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះនាមព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គបច្ចុប្បន្នបច្ចុប្បន្នមានវិក្ខាថាម៉េចបច្ចុប្បន្នហៅវិញថាតាំងតាំងករណំបតិច្ចបតុបច្ចឧបច្ចនំប្រែថាអារម្មណ៍ដែលកំពុងតែណាបច្ចុប្បន្នឧបបច្ចឧបនណំច្រឡំចុបបណ្ណបច្ចុប្បន្នតាំងករណំបតិច្ចឧបណំបច្ចុប្បន្នបច្ចុប្បន្នតាមវិក្ខៈយើងដល់យើងហៅថាបច្ចុប្បន្នបច្ចុប្បន្នដល់វិក្ខៈរបស់បច្ចុប្បន្នថាម៉េចនិយមន័យពាក្យរបស់បច្ចុប្បន្នណាជាពាក្យបាលីភាសាដើមភាសាបាលីហ្នឹងតើពាក្យដើមរបស់គេហ្នឹងគេឲ្យនិយមន័យថាម៉េចបច្ចុប្បន្នហ្នឹងខ្មែរយើងយកមកប្រើហៅថាបច្ចុប្បន្នបច្ចុប្បន្នហ្នឹងបាលីថាបច្ចុប្បន្នបច្ចុប្បន្នចឹងមកពីពាក្យអីគេគឺតាំងតាំងករណំបតិច្ចឧបណំហើយជាបច្ចុប្បន្នបណ្ណំណាណាឧបណំប្រែថារីអារម្មណ៍ដែលកំពុងកើតឡើងពាក្យថាកំពុងកើតឡើងគឺវាកំពុងនៅក្នុងគណៈ3មែនអត់ញោមបណ្ណៃថាវានៅស្ថិតនៅក្នុងគណៈ3គឺឧបាទៈយ៉ាធងិតិភង្គៈចឹងមាននៅក្នុងគណៈ3ហ្នឹងគេហៅថាដែលកំពុងកើតឡើងគឺឧបណ្ណានេះណាអារម្មណ៍ណាដែលវាកើតឡើងវានៅក្នុងគណៈ3មិនទាន់រលត់អារម្មណ៍ហ្នឹងគេហៅថាបច្ចុប្បន្នណាមកពីឧបណ្ណានរីអារម្មណ៍ដែលកំពុងកើតឡើងបតិច្ចដោយអាស្រ័យអីតាំងករណំនៅហេតុដែលតាក់ទងនោះវាកើតឡើងព្រោះអីព្រោះហេតុរបស់វាទៅយល់អត់ក៏ណាណាអូអារម្មណ៍នឹងវាកើតឡើងព្រោះហេតុបច្ច័យរបស់វាទៅវាកើតឡើងព្រោះអីវាហេតុរបស់វានោះឯងអាស្រ័យហេតុរបស់វាហើយដែលវាកើតឡើងហើយវាអត់ទាន់រលត់ទៅវានៅស្ថិតនៅក្នុងគណៈ3គឺឧបាទៈធិតិភង្គទាំងគៈហ្នឹងទាំងអារម្មណ៍ដែលកំពុងកើតឡើងដែលកំពុងកើតឡើងព្រោះអាស្រ័យហេតុដែលពាក់ព័ន្ធរបស់វានឹងឯងណាដែលនៅក្នុងគណៈ3ហ្នឹងគេហៅបច្ចុប្បន្នឈ្មោះថាជាបច្ចុប្បន្នបច្ចុប្បន្នណាបើអារម្មណ៍ទៅជាបច្ចុប្បន្នណាបច្ចុប្បន្នអារបម្ចមណ៍ុប្បន្នារូបក៏ជាបច្ចុប្បន្នអារម្មណ៍ដែរទៅរូបដែលកំពុងប្រកបតាមផ្លូវភ្នែកដែលវាអត់ទាន់រលត់អាហ្នឹងហៅថាបច្ចុប្បន្នបច្ចុប្បន្នាអបាយ៉ាងចំណែកអារម្មណ៍ណាដែលរលត់ហើយបន្ទាប់ពីគ្រប់ចំនួន3ហ្នឹងទៅអារម្មណ៍ហ្នឹងគេហៅអតីតាអតដីល់តារមណាដល់អតីតមានវិក្ខហៈវាថាម៉េចអតីតវិក្ខហៈបោះអពេតលីតតែកន្តងវិក្ខហៈគេថាម៉េចអតីតមកស្វាពេលហាប្រកឡងទៅហើយដែលប្រទៅហើយចង់ដឹងវិក្ខហៈគេយមន័យគេឲ្យយមន័យថាម៉េចវិក្ខហៈគេឲ្យយមន័យថាម៉េចអតិកម្មស្វាមិត្វាអិតាំងតេអិតេមានវិក្ខថាកម្មត្វ
ាអិតអាំងតតាំងកតាំងតិអតីតាំងពីអតិកមេតវ៉ាអតកតាំងអតកមេតវ៉ាអិតាំងកិតាំងតិអតីតាំងបានប្រែមកពីយ៉ាងរូបังរីរូបឯណាអតិកមេតវ៉ាកន្លងទៅហើយណារូបជាដើមបាទរូបគឺអារម្មណ៍នឹងឯងមែនណាបាទអតិកមេតវ៉ាអតិកមេតអតិអតិកមៈអតិកមៈនឹងកន្លងទៅណារដ្ឋវាបច្ច័យកន្លងទៅហើយគឺអារម្មណ៍ណាដែលកន្លងទៅហើយយល់ណាយល់តើណាណាកណាអតិកមេតវ៉ានឹងគឺថាកន្លងទៅហើយស្អីដែលកន្លងគឺអារម្មណ៍ណាយ៉ាងអអារម្មណ៍ក៏បានយ៉ាងរូបังក៏បានបើយើងប្រែអារម្មណ៍យើងយ៉ាងអារម្មណ៍អារម្មណ៍ណាអតិកមិតតវ៉ាដែលកន្លងទៅហើយអ៊ីតាំងកតាំងប្រព្រឹត្តទៅហើយយ៉ាងកន្លងទៅហើយប្រព្រឹត្តទៅហើយវាតែមួយគាត់ថាគេពយល់វាថែមកតោះទៀតយល់អត់អាកន្លងទៅហើយគឺទៅហើយហ្នឹងឯងយល់អត់ណាណាមែនកន្លងទៅផ្សេងប្រព្រឹត្តទៅផ្សេងណាហ្នឹងគេពយល់ពីតង់ពយល់ពីថែមកជាន់ទៀតអតិកមិតតវ៉ាកន្លងទៅមិនគឺថាវាប្រព្រឹត្តទៅហើយណាអញ្ចឹងឯងពីហ្នឹងណាតាំងរីរូបនោះឯងឬក៏តាំងអារម្មណังរីអារម្មណ៍នោះឯងអតីតាំងឈ្មោះថាអតីតៈគឺអតីតាអតីតតាមតារមអារម្មណ៍ឯណាគឺអារម្មណ៍ដែលវាកន្លងទៅទៅតោះហហើយើយគឺវាកន្លងផុតអីវាកន្លងផុតនៅខណៈ3ហ្នឹងណាបងកន្លងនៅឧបាទិយៈខេតិភិង្គៈហើយអារម្មណ៍ដែលកន្លងទៅក្នុងខណៈ3ហ្នឹងហៅថាអតីអតីតារម្មណ៍រំតេតាតេតាតើនេះកណាកណាដល់ពេលទៀតអនាគតាអនាគតាំងបាទអនាគតាំងមកពីអ្នកហើយអ្នកអាកតាំងញោមឃើញអ្នចកេះហើយអ្នកអាកតាំងប្រថាអាកតាំងប្រថាមកអ្នកហ្នឹងប្រថាមិនមកទៀតហ៎មិនមកមាននឹងកើតប្ឡរើថាងមិនមកឬក៏ប្រថានឹងមកនិមន្តណានឹងមនឹកងទៀងតែននឹឹងងមមកកដល់នឹងកើតឡើងឃើញអ្នកឃើញអាមិនទាំងអស់ទេយល់ទេណាជឹងលោកតាអ្នកឡើយនេះមិនប្រថាមិនទេប្រថានឹងមកអាកតាំងមកអ្នកនឹងមកវាអត់ទាន់មកវានឹងមកនឹងមកក្នុងពេលខាងមុខនឹងមកនឹងដល់នឹងមកដល់នេះមកវិញអ្នកអាកតាំងទៅជាអនាគតាំងតាមអាចរាប់បាត់យ៉ាងតាទេចានេះស្នេអះីវិកហៈរបស់អតីតអ្នកអាកតាំងអនាគតាំងអាកតាំងរីអារម្មណ៍ដែលកើតឡើងរួចហើយអាកតាំងណាញោមអាកតាំងរបស់ឬអារម្មណ៍ណាវាកើតឡើងរួចហើយហ្នឹងគេហៅអាកតាំងហើយយល់អត់ណាវារួចហើយរួចហើយណានឹងកំពុងកើតឡើងណានឹងកំពុងកើតឡើងហ្នឹងក៏អាកតាំងដែររបស់អារម្មណ៍ណាដែលកើតឡើងរួចហើយនឹងកំពុងកើតអាកើតឡើងរួចហើយនេះអីគេមិនអតីតមែនអអត់តីតអារម្មណ៍ណាណាហើយអាដែលកំពុងកើតហ្នឹងមិនបច្ចុប្បន្នណាមែនទេបច្ចុប្បន្នអារម្មណ៍ចឹងអាកតាំងរីអារម្មណ៍ដែលកើតឡើងរួចហើយក្តីនិងអារម្មណ៍ដែលកំពុងកើតឡើងនឹងក្តីណាទ
ាំងពីរហ្នឹងមិនមែនទាំងអស់អ្នកមិនមែនឃើញអត់ណាគេប៉ាសែតខាងចំបល័យមែនឃើញតែបើបល័យគេគេដាក់ខាងដើមធម្មតាទេតែពេលយើងប្រែយកអាប៉ាសែតមកដាក់ចំវិញតែបើយើងប្រែយកសេចក្តីយើងប្រែធម្មតាមកវិញមកយើងប្រែថាអឺបើថាមិនមែនអារម្មណ៍ដែលជាអតីតនឹងបច្ចុប្បន្នមែនណាយ៉ាងមានណាអាហ្នឹងបើយើងប្រែយកសេចក្តីឲ្យស្ដាប់បានវិញណាណាអានេះគេប្រែលោតប្រយោគគេប្រែតាមលំដាប់ចឹងឯងប្រែលោតប្រយោគប៉ិនយើងយល់ហ្នឹងថាអាកតាំងរីអារម្មណ៍ដែលកំពុងដែលកើតឡើងរួចហើយក្តីកើតឡើងរួចហើយនឹងអារម្មណ៍ដែលកំពុងកើតឡើងអ្នកមិនមែនបាទសែននឹងវិញណូនឹងវិញមិនមែនណាអនាកតាំងឈ្មោះថាអនាគាត់គឺអនាកតារម្មណ៍គឺអារម្មណ៍ណាគឺអារម្មណ៍ដែលអាកើតរួចហើយក៏មិនមែនអាកំពុងកើតក៏មិនមែនយល់អីហ៎ណាចឹងបើយំន័យគេប្រាប់តែប៉ុណ្្នឹងហើយគឺអត់ប្រាប់ថាអនាគតនឹងស្អីទេគេប្រាប់ថាអនាគតគឺបើន័យថាមិនមែនបច្ចុប្បន្នមិនមែនអតីតចឹងក្រោយពីអាពីហ្នឹងអនាគតហើយយល់ណាណាយល់តែយំន័យតែប៉ុណ្្នឹងឯងយំន័យវិគហៈគេឲ្យតែប៉ុណ្្នឹងគេឲ្យថាអីទៅអនាគតអនាគតគឺមិនមែនបច្ចុប្បន្នមិនមែនអតីតបច្ចុប្បន្នក៏មិនមែនអតីតក៏មិនមែនណាអ្នកណាមិនមែនប៉ុណ្្នឹងគេឲ្យប៉ុណ្្នឹងចប់តែពេលស្តីយើងប្រាប់ថាម៉េចស្តីយើងប្រែសម្រួលមកថាអនាគតារម្មណ៍គឺអារម្មណ៍មិនមែនអារម្មណ៍ដែលកើតឡើងហើយនិងអារម្មណ៍កំពុងកើតឡើងហីអានេះហើយអនាគតណាដល់ពេលគេពន្យល់មកទៀតមកគេពន្យល់ស្តីមកថែមទៀតថាមានន័យថាញ៉ាដែលមិនមែនអតីតមិនមែនបច្ចុប្បន្ននេះគឺវាមានន័យថាម៉េចគឺវាមានន័យថាអារម្មណ៍ដែលនឹងកើតនឹងកើតបានវាអត់តន់កើតឡើងមែនណានឹងណាអាកំពុងកើតឡើងក៏មិនមែនអាកើតឡើងរួចហើយក៏មិនអត់មែនមានអីគឺមានតែអានឹងកើតឡើងពេលក្រោយហ្នឹងឯងមែនទេអឺបើបើនិយមន័យគេអត់ប្រាប់អានឹងកើតឡើងអីគេគ្រាន់ប្រាប់ថាមិនមែនអតីតផងមិនមែនបច្ចុប្បន្នផងតែប៉ុណ្្នឹងអាមិនមែនអតីតមិនមែនបច្ចុប្បន្នហ្នឹងឯងគេហៅថាអនាគតដែលលោកខ្លះយើងមិនយល់ថាអាមិនមែនអតីតមិនមែនអនាគតហ្នឹងបានន័យថាម៉េចបានន័យថាវាអារម្មណ៍ណាដែលវានឹងកើតឡើងបានន័យវាអត់តន់កើតទេតែវានឹងកើតយល់ទេញោមណាវាអត់តន់កើតទេពេលនេះវាអត់តន់កើតទេវាអត់តន់ប្រកបទេតែវានឹងកើតវានឹងប្រកបហ្នឹងគេហៅថាអនាគតយល់ទេញោមបើនេះគេប្រើភាសាបាលីសម័យមុនគេមិនបាច់ចាំបយល់ដូចយើងអនាគតគេដឹងថាមិនមែនអតីតមិនមែនបច្ចុប្បន្នបាទអញ្ចឹងគឺពាក្យថាមិនមែនអតីតមិនមែនបច្ចុប្បន្នគេដឹងថាអនាគតនឹងស្អីបាទយល់ទេហើយយើងវាខ្លៃមានច្បាស់តើថែមថាម៉េចអមិនមែនអតីតមិនមែនបច្ចុប្បន្នហ្នឹងគឺអនាគតន័យថាវានឹងកើតនឹងកើតឡើងយល់ទេខ្ញុំណាពេលលោកយល់ហើយស្រួលយល់ហើយមែនទេពេលលោកខៃឲ្យស្រួលស្រួលហ្នឹងស្រួលតែលោកអត់ខៃឲ្យមកសួរយើងមួយវិញសុំមិនលីងក៏មិនទាន់រៀនដឹងអនាគតនឹងមានន័យចឹងដែរណាក៏ដឹងថាអនាគតពេលដែលមិនទាន់មកដល់តែនោះតែឲ្យបំបីពេលអត់ដូចគេអញ្ចឹងកណាបំបីទៅអត់ក៏ដឹងថាអនាគតនឹងទីគេវាមិនមែនបច្ចុប្បន្នមិនមែនអតីតយើងដឹងយានអនាគតគ
khẳng mốc rồi nè, nè về khẳng mốc đấy, biết dùng này dùng này cái bạn xa đã pì nè à, pro tay tay dân điên rồi nhá, tay tay dân điên rồi vậy mà nè, nè tay tay vậy nó đây còn lon tàu hỏi mà chụp bón đây còn phong nào còn cần bày nào bà tiết thế tế phiền kiện chấm đò na quất cái kha mình mê nè này à cả thôi còn mình mê nè còn phong còn mình mềm cái prop tập năng mình mềm đây đòn mê nó xây thế vì mê nào mà giang thế để ọt mê nào pi nấy cứ aron na đại viên cỡ nâng cỡ là vậy na để nâng cỡ là rồi dương dương hà na quật tịch triệt mà đấy na quật tịch triệt dương tròn dây chân rồi đấy na quật tịch triệt bổ là sung nhom cùng oi miên rô ấy ấy đúng rồi dây men tên đó bật na chân nhá rương đó na quật đâu còn mọi khi nhom rô nhá chân nhỉ ban đây thằng ấy cho bờ anh na quật về nào tất cả khăn về nào tất cả nhom tơ rô oi miên rô vậy nè mẹ nào là bốn nó tôi miên rộp mày này là bắt ra chơi nhé bây giờ vô bắt ra bắt ra chẳng có ra chơi nhé miên nở cầm dạng na chặt chơi dạng na dạng na mẹ nào thì là bắt chơi bên phải khăn chưa tiếp tục số mọi chuyện na na khi nhóm bàn sọc có bắt ra mình chơi tại vì miên khăn với đây chơi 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 thật sọc là hốt à là ta khăn việc cơ làm tiền thấy đây ta sọc là hốt à cứ tục chẳng hạn nó có bậc nam chân nhé tham áp nam chân gì vì muốn giờ bậc nam chân nhé lực đai buông xuống chân đó bậc nam chân tham cầm chặt chân đấy nam mà chân như xong bờ mình bậc nam sợ ta bờ như xong bàn sọc là hốt xong bàn bên là tiền nó bàn việc ăn miên tục nam bán hay xong có mọi bán thế còn mọi miền dùng ngữ tên là tiền mà ăn miền dùng ngữ rồi là tiền ăn miền khăn này nó bậc là nam bán đấy vợ chăng thế tại bất thân có thân nào tao thì không biết rằng bất thân có thân nào tao ở tay hà thì phần thế bà dương vô lên tên đó với bất thân nào với mình cứu nhiều lắm Patna có ăn bàn. tại bất thân có thân nào tao mình tao ham nữa Patna tức là tăng prai phía chiếm luôn nha. tiền chấm nay ai sự hiểu biết thua từng lái đã tiện tôn nâng cao từng bảy bàn đó chặt chẽ từ sắc nâng rút từng lái đấy hiểu biết thua ná chất chia từ sắc Chết ru sắp chết chất chia từ sắc ru năng ấy ban về miền cà bay về miền này kế ban về miền là tây tạng bay tây chậm tạng ba chục món anh đang ngàn là là cột bờ sự phiêu việt thua na vì ọt vì ọt miền cà cờ luật phong sự phiêu việt nông ấy thì ai ruột chia cà ba đấy tê tê còn bay nhát ai ruột chia cà ở tây tạng na cột bay chậm bòn ba đấy bay nhát tê thì vì pro ấy vì pro bản nhát vì ông nhân ca cá này nè là bản nhát rồi dương son ở mọt dương hao dương dương son ở mọt khnì dây khnì năng bản nhát vì miền ca cá bật bật cọt chỉ bỏ ở mặt nào mà chỉ bỏ được miền mền vì nào mà ở miền thì bản nhát vì mốt rồi miền vì cái hạ ba kê đấy nè nhìn cao là vì mốt rồi miền vì cái hạ ba kê nè vì cái hạ thật bấy cao là vì mốt mà vì cái hạ kê bị mất ca lệnh tao tao tăng ca lệnh ta tao bị mất vì mất tao ta là vì mất tăng nè vì cả hạ là rụi thoát ca vì mất tăng ri thô rồi thoát vì mất nó ra ta rồi thoát rụi nè thoát thoát biến ca đẹp ta bày vì mất tăng nè biến chúng ta vì mất đấy nè thoát biến ca đẹp chúng ta vì bày mất nhiên nó cứ chúng ta vì mất tự nhiên là tê sinh nè
មានវិមុតនឹងច្រើនប៉ុន្តែវិមុតក្នុងទីនេះគេមិននិយាយដល់និព្វានដល់ទៅរួចផុតកិលេសរួចផុតអីទេវិមុតនឹងនេះគេត្រង់ណាដែលវារួចផុតពីអីពីកាលកាលចឹងវិមុតវិមុតតាំងរីធរដែលរួចផុតណាកាលឡើងពីកាលរួចផុតពីអីវិមុតវារួចផុតពីអីរួចផុតពីកាលព្រមមកពៀនវិមុតតែមួយម៉ាត់នេះវាមានន័យច្រើនណាវានិព្វានក៏ឈ្មោះថាវិមុតដែរយល់ទេហ៎ណាណាការរួចផុតចាកកិលេសក៏ឈ្មោះថាវិមុតដែរណាប៉ុន្តែវិមុតក្នុងទីនេះវាមុតអីវារួចពីអីវាបញ្ជាក់ប្រាប់ឲ្យថាវារួចអំពីពីកាលចាដើម្បីរួចផុតពីអតីតបច្ចុប្បន្នអនាគតណាកាលតនរួចផុតពីកាលវិមុតកាលវិមុតតាហ្នឹងឈ្មោះថាកាលវិវិមុតយល់ទេព្រោះដែលរួចផុតពីកាលបានដល់អីបានដល់នៅពៀននឹងបាញ់បញ្ញត្តិអញ្ញាព្រោះបញ្ញត្តិហេតុអីបានបញ្ញត្តិវារួចផុតពីកាលព្រោះបញ្ញត្តិវាត្រឹមតែជាការសន្មតវាអត់មានរបស់ពិតមែនទេយល់គណៈគណៈបញ្ញត្តិហ្នឹងមិនមែនជារបស់ពិតទេគ្រាន់តែគេបញ្ញត្តិគេសន្មតហៅហ្នឹងដោយបញ្ញត្តិហ្នឹងមានពីរមាននាមបញ្ញត្តិគឺឈ្មោះហ្នឹងហើយអត្ថបញ្ញត្តិគឺអត្ថរបស់វាសេចក្តីរបស់វាណានៃរបស់វានោះអញ្ចឹងទៅអាបញ្ញត្តិទាំងអស់នាមអាបញ្ញត្តិឈ្មោះយើងកំណត់ហៅក្តីអាអត្ថបញ្ញត្តិក្តីវាអត់មានអត់មានជារបស់ពិតទេគ្រាន់តែគេបញ្ញត្តិតែពេលខ្លះក៏គេបញ្ញត្តិទៅលើរបស់ដែលមានពិតដែរណាយល់ទេយ៉ាងដូចពាក្យបញ្ញត្តិថាចិត្តចិត្តនេះជាបញ្ញត្តិទេចិត្តជាបញ្ញាបើពាក្យជាបញ្ញត្តិមែនអត់បាទតែដោយសភាវៈវាជាបបរមត្តអានឹងហៅថាបញ្ញត្តិលើបបរមត្តបញ្ញត្តិនៅលើបរមត្តយល់ទេណាទៀតចឹងអស់ប៉ុណ្្នឹងហើយហើយបានអត្ថបញ្ញត្តិនេះអីទៅពាក្យសម្បារិអីផ្សេងផ្សេងនេះយើងនិយាយរួចហើយណាអត់មានថេតិឧបាទៈភង្គៈអីទេបញ្ញត្តិហ្នឹងហើយនៅពៀនហ្នឹងក៏អត់ដែរនៅពៀនហ្នឹងស្ងប់ចាកសង្ខារធัวស្ងប់ខុសពីសង្ខារធัวសង្ខារធัวអត់ស្ងប់ទេញាតិញោមរាល់ថ្ងៃស្ងប់ហើយញាតិញោមបន្តគ្នាមិនស្ងប់ទេនៅតែស្ងប់ទេហើយបានអត់ស្ងប់ស្ងប់តែរៀពេនកទេងក់អត់ផ្លេតអរៀនធម៌ម្លឹងហើយនៅតែមិនស្ងប់ដែរមិនស្ងប់ទេធម៌តែអីរៀនបើនៅតែមិនស្ងប់ទៅដែរឈប់រៀនទៅដែរមិនឈប់ទេហេតុអីក៏មិនស្ងប់ចាវណ្ណៅតែលឺព្រោះវាសង្ខារធម៌យើងនៅក្នុងនៅមានអត្ថវាទាំង6នោះបិទវាមិនទាន់ចិត្តវាមិនមែនរឿងទ្វីសរុបវាមិនទាន់កាយច្រើនទេប៉ុន្តែសរុបមកគឺវានៅក្នុងសង្ខារធម៌អាសង្ខារធម៌វាមានហេតុវាមានបច្ច័យខ្ញុំតាក់តែងសង្ខារធម៌វាដែលស្ងប់វាពីអង្ការតែណាញ៉ោណាវាទីកើតរលត់វាមានស្ងប់វាស្ងប់តើវាឈប់កើតឈប់រលត់ឈប់ប្រែប្រួលអានឹងបានវាស្ងប់ស្ងប់តាំងស្ងប់តាំងតែពៀនអូចាស់អឺហើយយើងរាល់មានកន្លែងណាដែលយើងរាល់ថ្ងៃមានកន្លែងណាដែលយើងមិនមានការរលត់មែនទេណាតាំងតាំងកតធ
ចិត្តកំពុងកើតលត់ទេបងថ្ងៃពេលនេះចិត្តកំពកុងើកើតតឲ្យរលត់ណកើាតឲ្យរលត់បង្កើនឲ្យកើតរលឡត់ើទងៅវិញភ្លាមៗចិត្តសឹកទាំងឡាយហ្នឹងកំពុងកើតរលត់ទេពេលហ្នឹងណាណាកើតឲ្យរលត់ទៅវិញវត្ថុទាំងឡាយកំពុងកើតរលត់ទេពេលហ្នឹងណាកើតកុំតែកើតរលត់កើតរលត់កើតរលត់អានេះថាជាសង្ខារធម៌នឹងចឹងបើសង្ខារធម៌យើងទៅរកស្ងប់ឯណាណាចឹងណាចឹងបើនៅពៀនបានវាអត់មានសង្ខារធម៌វាស្ងប់ចាកសង្ខារធម៌ចាក់សង្ខាណរាធរព្រោះហេតុដូច្នោះទើបនៅពៀនហ្នឹងมันមានការកើតរលត់ទេនៅពៀនអត់មានការកើតអត់មានការរោគរលត់ការរលត់តែយើងអត់ស្ងប់ទេយើងនៅក្នុងការកើតរោគការរលត់ដល់នេះណាអយើងណាអាចារ្យយើងថាយើងកំពុងរស់នៅយើងរស់នៅបានប្រមាណអាយុជីវិតអាយុរបស់យើងស្មើនឹងអាយុរបស់ចិត្តចិត្តប្រមាណ3គណៈហ្នឹងមែនទេយណាណាើងថាយើងកំពុងរស់គ្រាន់តែចិត្ត3គណៈទៅបាត់យើងស្លាប់បាត់ហើយចិត្តយើងស្លាប់បាត់ហើយមែនទេណបាើលឿនគណៈក្រោយកើតឡើយចិត្តក្រោយដែរចិត្តក្រោយដែរហើយដល់ពេលកើតទៀតអាចិត្តហ្នឹងរលត់ទៀតហើយយើងមានរស់នៅបានយូរប៉ុន្មានរស់នៅប្រមាណបានតែ3គណៈ3គណៈហ្នឹងចិត្តនេះនិយាយពីចិត្តមែនណាចិត្តសាចិត្តហើយបើនិយាយពីរូបវិញយើងរស់នៅបានតែនឹងត្រឹមតែ17គណៈហ្នឹងមែនអត់17គណណៈរូប17គណៈព្រោះរូបយើងរស់តែរស់នៅបានយូរវិញកាលអត់ទេបានចិត្តរស់នៅ17បាន7គណៈរូប17គណៈស្លាប់អត់ហើយចិត្តរបស់យើងកើតបាន3គណៈស្លាប់កើត3គណៈស្លាប់ហើយយើងរាល់ថ្ងៃស្លាប់អឺមិនរាល់ថ្ងៃស្លាប់ឥរឡូវហូតដែលស្លាប់ហើយមែនទេស្លាប់រូបរាប់ណាមរលគណៈស្លាប់រហូតសដែលាប់យើងមានរងកើតកាឲ្យស្លាប់កើតឲ្យបន្លត់ស្លាប់មិនក៏ភ័យនេះតែគ្នាតែអាពេលយើងរាល់ថ្ងៃក៏វារលត់លត់កើរតនតឹងតើបានឆ្លងភពដល់ពេលយើងចិត្តស្លាប់មែនទែនតើធ្វើឯងភ័យធ្វើឯងមិនដឹងស្មានខ្លួនឯងចិត្តមិនស្លដឹាប់ងមសែន្លទាែប់នធ្វើឯងភ័យអូនឹងនឹងមកពីនឹងហាត់អីមកវិញយើងអាពេលស្លាប់បច្ចុប្បន្នកំពុងស្លាប់នេះយើងវាអត់សម្គាល់ថាស្លាប់កណាយើងសម្គាល់ថាវាអត់អីដល់ពេលយើងស្លាប់មែនទែនណាស្លាប់តចុាមងមែក្នរោទយែនសម្គាល់ថាស្លាប់តាមអភា័យហ្នឹងมันមែនទែនអាមែនទែនភ័យមកខុសក្រណខុសការសម្គាល់របស់យើងទេតាមពិតអាស្លាប់ហ្នឹងស្លាប់ដូចគ្នាហ្នឹងមែនទេកណាយើងក្រណមួយយើងសម្គាល់ថាវាអត់អីទេអាកើតលត់មែនអត់អីមិនទាន់ស្លាប់មែនទែនមកអាមួយថាអូអញស្លាប់មែនទែនណាហ្នឹងស្លាប់មែនទែនស្លាប់មែនទែនតាមភ័យស្លាប់មែនទែនមកដឹងថាមែនទែនរលត់រលត់ដូចគ្នាអារូបធម៌ក៏រលត់ដូចគ្នានាមធម៌ក៏រលត់ដូចគ្នាដែរយល់ទេញ៉ាំតែញាតិញោមភ័យភ័យតែម៉េចអញដឹងទៅណាទេភ័យអាមយ៉ាងទៀតណាមិនដឹងទៅខាងណាតែរលត់វាកើតមកទៀតមកក៏មិនដឹងទៅក៏មិនដឹងយើងមនុស្សយើងថាយើងនៅមនុស្សដដែលតែមួយទៀតរលត់ហើយដឹងទៅណាទេអញភ័យអញ្ចឹងណាហើយហៅថាម៉េចហៅថាបារម្ភក្នុងកាលអនាគតភ័យក្នុងកាលអនាគតឯងអឯងារឿងដែលមិនមកដល់សោះហ្នឹងភ័យហើយយល់ទេញោមភ័យណាហើយទុកមួយអរឿងទៅដល់បើរឿងស្លាប់ទៅវាទៅណាទៅតាមកម្មទៅប៉ុន្តែយើងវាភ័យហើយដូចញៀនយកអញត្រូវតអាមេរិកនឹងធ្វើម៉េចទេអញតាមផ្លូវតាមយកឡើងយន្តហោះណាតូណាអីណាបាយណាទឹកឯណាវាភ័យទុកអាហើយចឹងឯងសត្វលោកយើងច្រើនភ័យទុកអាហើយមែនទេបានន័យថាយើងអត់ព្រមរស់នៅនឹងបច្ចុប្បន្ននេះបច្ចុប្បន្ននេះយើងកំពុងរស់នេះយើងអត់ព្រមទេយើងទៅគិតបារម្ភអ្វីដែលអត់ទាន់មកដល់
អ្វីដែលវាអត់កើតសោះហ្នឹងយើងទៅគិតទុកមុនទៅបារម្ភទុកមុនតែបច្ចុប្បន្ននេះយើងអត់ព្រមរស់នៅជាមួយបច្ចុប្បន្នខ្លួនឯងណាហ្នឹងណាគឺយើងធ្វើអីរាល់ថ្ងៃធ្វើអីកំពុងធ្វើអីចិត្តកើតឡើងម៉េចអីម៉េចហ្នឹងយើងអត់រស់នៅនឹងបច្ចុប្បន្នទេតែរស់នៅនឹងអនាគតនោះណាអូធ្វើម៉េចទេអញដល់ពេលហ្នឹងនឹងធ្វើម៉េចទេហើយអ្នកខ្លះរស់នៅជាមួយអតីតអូអញពីមុនចេះពីមុនចេះអានឹងអបច្ចុប្បន្ននេះអត់ព្រមរស់នៅទេរស់នៅជាមួយអតីតអ្នកខ្លះថារស់នៅជាមួយអនាគតហើយអបច្ចុប្បន្ននេះទៅទេតាមពិតអ្វីដែលយើងត្រូវផ្ដោតមែនទែនអតីតក៏មិនមែនអនាគតក៏មិនមែនគឺបច្ចុប្បន្នហ្នឹងឯងបច្ចុប្បន្នបច្ចុប្បន្នគណអ្វីដែលគួរដឹងមែនទែនគួរយកចិត្តទុកដាក់មែនទែនណាមែនអត់គណៈខ្ញុំបច្ចុប្បន្នជាសតិប្បដ្ឋានអញ្ចឹងត្រូវហើយគឺមកយើងឆប់ដែរអារឿងមិនទាន់មកដល់ទៅភ័យនឹងហើយអារឿងកន្លងទៅហើយនឹងអាឡៃអូអាឡៃអើដេកអាឡៃអញពីមុនចាញ់ចោញចុះអាឡៃទេវាទៅបាត់ហើយទោះបីវាល្អយ៉ាងណាក៏ដោយវាពិសេសវិសាលយ៉ាងណាក៏ដោយវាទៅបាត់ហើយដូចញញមកអញថ្ងៃមុនបានហូបនឹងឆ្ងាញ់ទោះបីឆ្ងាញ់ប៉ុណ្ណាក៏ដោយវាទៅបាត់ហើយមិនស្ដាយវាទេណាចូលទៅបាត់ហើយចូលចិត្តតកោះខ្មោចមកមហិតក្នុងចាស់ខ្មោចកំយូរហើយអ្វីដែលយើងត្រូវបរិភោគអាបច្ចុប្បន្នអាមហូបនៅមុខយើងត្រូវហូបមិនត្រូវអាឡៃនៅឃើញអូអាហារមុនឆ្ងាញ់ឥឡូវអត់ឆ្ងាញ់វាមានរឿងហ្នឹងនេះគឺបច្ចុប្បន្ននេះយល់ទេព្រោះបច្ចុប្បន្នគឺជាធัวដែលសម្រេចបានចាសម្រាប់បានត្រាស់ដែរព្រោះបច្ចុប្បន្នកុំអាឡៃអតីតកុំសង្ឃឹមអនាគតកុំជាប់ជំពាក់នឹងបច្ចុប្បន្នប៉ុណ្ណឹងចប់ហើយបច្ចុប្បន្ននេះយើងនៅដោយការកំណត់នឹងយើងនៅក្នុងបច្ចុប្បន្នកំណត់នឹងនៅបច្ចុប្បន្នតែយើងអត់ជាប់ពាក្យយល់ហ្នឹងអាចារ្យសុជិននឹងលើឡើងហ្នឹងព្រោះថ្ងៃយើងបច្ចុប្បន្នយើងមិនវឹងកំពុងឃើញហើយឃើញទៀតតើឃើញវាទៅណាគឺលាត់បាត់ទៅរលត់ហើយយើងកំពុងលើបន្តិចទៀតនឹងលើវាទៅណាគឺមិនលាត់បាត់ហើយវាមានយូរហ្អីមិនតិចមិនតិចយល់ទេបើហើយស្អីអ្នកឃើញគ្រាន់តែជាចក្ខុវិញ្ញាណកើតឡើងដោយអាស្រ័យចក្ខុប្រសាទប៉ះគប់នឹងរូបហើយវាធ្វើកិច្ចរបស់វាសោះហ្នឹងវាកើតឡើងវាធ្វើកិច្ចរបស់វាទ្រលត់ទៅវិញតែខ្ញុំទេចូលទៅប្រកាន់ថាអញអ្នកឃើញតែយកប្រកាន់ថាអញឃើញប្រកាន់ថាអញអ្នកឮតាមអារឿងនឹងវាធ្វើកិច្ចរបស់វាសោះហ្នឹងចិត្តជាទសឹករូបធម៌ទេវធម៌វាធ្វើកិច្ចរបស់វាសោះហ្នឹងតែយើងចូលទៅប្រកាន់ខ្ញុំបានបងកុំអបាយអតីតកុំសង្ឃឹមអនាគតកុំជាប់ជំពាក់ក្នុងបច្ចុប្បន្នបច្ចុប្បន្នតែប៉ុណ្្នឹងចប់ហើយគណាតែយើងវាមិនព្រមទេហ្នឹងតែយ៉ាងណាក៏ដោយត្រូវរៀនមែនទេព្រមព្រមក៏ដោយធ្វើបានបានត្រូវរៀនទៀតតោះតទៀតមេរៀនយើងដល់ណាដល់ណាឲ្យបយលដល់ណាមិនបយលទេនិយាយពីនិពាននិយាយពីរឿងប្រាថ្នាហ្នឹងវាអត់បានមែនទេហ៎ណាអានេះមនោទ្វេរិកៈចិត្តប្រហែល67ឬ99មានអីខ្លះនេះកាមាវចរៈ41វាទ្វិបញ្ញាទៅទៀត3កាមាវចរៈចិត្តទាំងអស់មានប៉ុន្មានកាមាវចរៈចិត្ត54ត54ដកអស់13សោះប៉ុន្មាន41ត្រូវទេ41ត្រូវនេះសតតែប្រព្រឹត្តទៅតាមមនោទ្វេបានទេមនោទ្វេរស់41ទៀតណារោមឃើញ
សែមួយមានអីខ្លះកុសល12កាមាវចរៈណាកាមាវិចរៈណាតល12ហេតុកៈអហេតុកៈចិត្ត18ហេតុកៈ18ដល់អស់13ហើយសល់ប៉ុន្មានដល់13ដល់សល់5ចាំតែបូកសល់ប៉ុន្មាន13ដល់13សល់5អហេតុកៈសល់5ហើយនឹងឯទៀតមហាកុសលមហាកុសលមហាកុសល24 8អមហាវិបាក88មហា24ត្រាប់ហ្មងតើកិរិយារីរីខ្ញុំត្រាប់24លំចាស់រីរីមហាកុសលអានឹងកាមាវិចរៈសោភណៈចិត្ត24មិនសោភណៈទេបើមែនបើកុសលកាទៅមាអាកាហេមាវិចរៈកាមសោភណៈចិត្តកាមាកាមាវិចរៈវិបាកពេញ3មែនមិនបងត្រូវមណហាាកុសល24 24ហើយតាតនេះចឹងអានេះសុទ្ធតែប្រព្រឹត្តទៅតាមមโนទ្វារបានទាំងអស់យល់ទេណាណាសែមួយមហាកតៈកុសល9ស្គាល់ទេមហាកតៈកុសល9មានអីខ្លះគួរមកកាមាអរូបា5អរូបា4អរូបា4រូបាវចរៈកុសល5រូបាវចរៈកុសល4 5អរូបាវិចរៈកុសល4អរូបា4ចឹងមហាកតកុសល9នេះសុទ្ធតែប្រព្រឹត្តទៅតាមមโนមโนទ្វារដែរនៅពីណាណាអានេះមโนទ្វារសុទ្ធហ្មងបើឥឡូវនេះអាចមโนទ្វារហើយនឹងបញ្ញាទ្វារបានណាកាមវចរៈណាដល់ពេលនេះគឺថាមโนទ្វារសុទ្ធហ្មងអត់ប្រតាមបញ្ញាទ្វារបានទេហើយដល់មហាកតកិរិយាចិត្ត9ស្គាល់ទេណាហោមហកតនេះកិរិយាអោមជាសេណាកិរិយាចិត្ត9តរូបាវចរៈ5បានមហកតរូបាវចរៈ4 4ត្រូវអានេះអូខេណាមែនណាញ៉ាំមហពេកកសតមួយទៀតលោកម្ចាស់សតមហកតចឹងមហាកតៈកិរិយា9ទៀតមែនណាណាណាហើយដល់ពេលហើយនឹងលោកកតរៈ8 8ឬ8 40 ចឹងបូកទៅបាន67ហ្នឹង67ណាថ្មីក៏អត់រាប់មហាកតៈវិចូលផងវិបាកអត់រាប់វិបាកមិនបានអត់រាប់វិបាកវិជាផលឯងវិបាកវិជាផលវាមិនអាចប្រព្រឹត្តទៅតាមមនុស្សវាទេវាវិបាកវាក្រៅទ្វារវិបាក9មិនបានគេអត់រាប់ចូលក្នុងទីនេះវិបាកវាប្រតតាមក្រៅទ្វារទ្វាររបស់វិមុតក្រៅទ្វារមហាកតាវិបាក9វាធ្វើកិច្ចអីបានខ្លះអឺធ្វើកិច្ចអឺចតធ្វើកិច្ចចុតិបដិសន្ធិទ្វាងចុតិចុតិបដិសន្ធិបដិសន្ធិទ្វាងប្រវេងចឹងអាចបីនៃសន្ធិប្រវេងនេះវាប្រព្រឹត្តទៅតាមទ្វារណាតាមវិរៈវិមុតទ្វារវិមុតវិរៈវិមុតចឹងទ្វារវិមុតវាប្រព្រឹត្តទៅតាមមโนទ្វារបានអត់ទ្វារវិមុតហត់ទ្វារអត់បានទេលំចាស់ព្រោះថាទ្វារអាចប្រព្រឹត្តទៅតាមមโนទ្វារបានទេអត់ទេវិមុតហើយបាន
ណាវាជាទ្វារវិមុតព្រោះហេតុដូច្នោះបានវាអត់មានក្នុងទីនេះកន្លែងនេះគេនិយាយពីចិត្តណាដែលវាប្រព្រឹត្តទៅតាមនៅទ្វារដល់អា9ហ្នឹងវាប្រព្រឹត្តទៅតាមក្រៅទ្វារអញ្ចឹងមិនគេរាប់ចូលឡើយណាកាយល់អត់ណាយចឹងបានសួរច្បាស់ហ្នឹងវាអត់សួរបើដល់បាទអ្នសកួរណាសង្ស័យអ្នកខ្លះគេសពមកគេសួរយើងចានេះរាប់យកមហាកតាកុសលអានេះមហាកតាគេយ៉ាចុះមហាកតាវិបាកបាតនាមិនរាប់ចូលផងយីសួរយើងអញ្ចឹងមកវាធ្វើកិច្ចតបីពីព្រោះយើងនិយាយខ្លាំងព្រោះតែវាអត់អាចប្រព្រឹត្តទៅតាមមโนទ្វារបានទេណាមโนទ្វវារបពាត់នព្រោះវានៅវកាราวទ្វារស្ថិតនៅក្រៅទ្វារវាអទ្វាពេរលវិមុតពេលណាវិមុតត្រាវិមុតទេវាមិនមែនជាបញ្ញទ្វារហើយក៏មិនមែនមโนមโนទ្វារដែរដែរមโนទ្វារដែរចាំណាបងសំណាងប្រយ័ត្បនាលទបាទអ่ะខ្ញុំអ្នកឯងអ្នកផ្លេចเนาะដូចតែគ្នាហ្នឹងគឺផ្លេចដែរតោះនេះខ្ញុំណាហើយបើខ្ញុំចង់រាប់យកចិត្តកោ9ក៏រាប់ទៅនេះកុំបូក8បូក40មកបានកោ9ណាហ្នឹងពិសដាអញ្ចឹងណាអាហ្នឹងចិត្តដែលវាតាមមโนទ្វារមានចំនួន65 7 2ឬ9 5ឬ99ដោយពិសដាទៀតវិរវិមុតវិមុតតមាណនោិចៈវិរវិមុតតានញ្ញៈបដិសន្ធិពវំចុតិសង្ខាតាតានឹងញោមមើលគ្នាបលេខ53ដូចជា54 53មើលមើលពាក្យពេញគេថាម៉េចបាឋពេញគេថាម៉េចបល័យពេញថាម៉េចអត្ថបល័យបល័យបល័យក្នុងគ្នាប53ទៅម្ចាស់53ទ្វារវិមុតតានញ្ញៈបដិសន្ធិភវង្គចុតិសង្ខាតានំឆប្បិធម្មិយថាសំភវង្គយេសង្ខាតានំវយេនៈធម្មភវន្តរេសំភវង្គយេកុភយេនៈឆត្វាអរតហេតាំងបច្ចប្បន្នមតីតាំងបញ្ញត្តិភូតាំងវាកម្មៈកម្មៈនិមិត្តភូតាំងវាកតិនិមិត្តនិមិត្តតម្មៈតាំងអារម្មណាំងហោតិតិនិមិត្តសមតាំងអារម្មណាំងហោតិចិត្តទាំងឡាយដែលធ្វើអារម្មណ៍ជាអេកន្តៈនិងអានេកន្តៈតោះទៅយើងមើលតាមនឹងណាយើងមានបល័យយើងស្រួលបល័យវាមានបល័យស្រេចណាយមើលលោកពយល់ថាម៉េចណាបដិសន្ធិចិត្តលោកថាម៉េចគឺជាចិត្តដំបងបង្អស់នៅក្នុងជាតិកំណត់មួយនេះមួយនេះមួយណាណាកាលបើដូច្នោះបណ្ដាទ្វារទាំង6បដិសន្ធិចិត្តมันមានអាស្រ័យនៅទ្វារណាមួយនោះទេហើយភវង្គចិត្តទាំងឡាយក៏កើតជាចន្លោះចន្លោះនៃវិឆ័យថៃចិត្តទាំងឡាយហើយក៏មិនកើតឡើងដោយតាក់ទងគ្នានឹងទ្វារណាមួយនោះទេនោះដែរបានត្រូវហ្នឹងអាទេលើហើយនឹងទ្វារណាមួយក្នុងភពជាតិកំណើតនីមួយនីមួយទ្វារណាមួយនោះទេព្រោះថ្មអត់ទេការបរិជ្ឈនបណ្ដាទ្វារទាំង6រកទីចិត្តមិនអាចទេក៏បានទ្វារណាមួយនោះដែរបាក់ទៅចិត្តប៉ុណ្ណោះណាដែលកើតមក
ដែលកើតមកឯងឯងដោយសារកម្មពិភពមុនមុនត្រង់ទីបំផុតនៃវិថីចិត្តយល់បានទេយល់ប៉ុណ្ណឹងទាំងឡាយថាបើអស់កម្មហើយក៏ជាអត់ទាំងព្រោះយល់បានអត់យ៉ាងចឹងចឹងកន្លែងនេះគេនិយាយនពីអីគេនិយាយេពីះបរិសន្ធិភវង្គហើយនឹងចុចតិចតិថាអា3នេះចិត្តដែលវាធ្វើកិច្ច3នេះវាអត់ពាក់ព័ន្ធនឹងទ្វារទាំង5ទាំងចិត្ត6ទេមែនទេហ៎ណាហ្នឹងវាអត់ពាក់ព័ន្ធនឹងទ្វារទាំង6ទេហើយបានគេលើកមកថាបរិសន្ធិនេះគឺជាចិត្តដំបូងដែលវាកើតឡើងក្នុងភពថ្មីមួយមែនទេណាកើតឡើងដំបូងហើយបើដូច្នោះឯងទៅកាលបើដូច្នោះបណ្ដាទ្វារទាំង6បរិសន្ធិចិត្តវាអត់អាស្រ័យទ្វារណាមួយទេក្នុងទ្វារទាំងអស់វាទ្វារទាំងអស់វាមាន6តែបរិសន្ធិមួយទ្វារណានេះមួយទេក្នុងចំណោមទ្វារទាំង6ហ្នឹងយល់ទេយល់តើនេះកណាអាព្រោះចិត្តបរិសន្ធិចិត្តនេះចិត្តកើតឡើងដំបូងអាដំបូងវាមិនទាន់មានទ្វារទេវាមែនអត់ណាអត់ទាន់មានទេតើមានទ្វារណាចាំឲ្យវាកើតឡើងបានវាមានមនោយទល់វាអូមនោទ្វារក៏វាអាស្រ័យហតយវត្ថុហតយវត្ថុវាកើតតណាលបរិសន្ធិចិត្តហ្នឹងអញ្ចឹងបើវាកើតតណាលគ្នាអញ្ចឹងវាអាស្រ័យមិនកើតយល់អត់វាអាស្រ័យកើតទេដូចយើងឈរនៅលើផែនដីបានវាតើមានផែនដីបានយើងឈរកើតមែនទេហើយបើផែនដីហ្នឹងយើងកើតតណាលគ្នាឈរមិនកើតមិនដែតពេលប៉ោលមែនទេអាចិត្តតកឡើងដំបងទាំងអស់មុនដំបងវាមានតមានទ្វារអីវិញតចិត្តនឹងកឡើងដំបងមកបើវាចាប់ដល់មានទ្វារតណាលនឹងចិត្តចិត្តនឹងទ្វារនេះវាកឡើងតណាលគ្នាមែនអត់គេអត់មានទ្វារក៏ដោយអាប្រិយសន្ធិចិត្តក៏វាកឡើងបានឃើញហ្នឹងយល់ហើយញោមកណាអត់ទ្វអាត់អត់តមានទ្វារសោះហ្នឹងអាប្រិយសន្ធិចិត្តវាកើតបានអញ្ចឹងបានន័យថាម៉េចបានន័យចិត្តវាកឡើងមិនចាំបាច់អាស្រ័យទ្វារទេមែនអត់ណាណត្រាូវចាំបាច់អាស្រ័យទ្វារណាមួយក៏វាកើតឡើងបានដែរនេះទីរងពយល់ចឹងចំណែកភវង្គចិត្តវិញភវង្គចិត្តគឺជាចិត្តដែលកើតឡើងចន្លោះនៃវិថីមែនទេណាដល់ពេលដែលវិទ្វារវិថីដល់ចប់ទៅវាភវង្គសតទ្វារវិទៅថីចូលដល់ដល់ភវង្គអញ្ចឹងភវង្គវាកើតចន្លោះនៃវិថីណាហើយភវង្គនោះឯងក៏មិនកើតឡើងដោយតាក់ទងនឹងទ្វារណាមួយដែរឃើញទេភវង្គនេះក៏មិនតាក់ទងនឹងបទ្វាទារយើងដែរទៅនឹងទ្វារណាមួយដែរណាមិននិយាយពីបដិសន្ធិនិយាយពីបដិសន្ធិវាអត់ពាក់ព័ន្ធនឹងទ្វារទេក៏វាបដិសន្ធិបានដែរមិនបាច់ទាន់មានទ្វារអាស្រ័យទ្វារក៏បដិសន្ធិបានណាភវង្គនេះក៏វាអត់អាស្រ័យទ្វារដែរហ្នឹងគឺថាវាកើតឡើងនៅចន្លោះនៃវិថនីៃចទិត្តវារណាអញ្ចឹងវាមិនចាំបាច់ទ្វារណាមួយអាស្រ័យតាក់ទងនឹងទ្វារណាមួយទើបភវង្គកើតឡើងបានទេអញ្ចឹងភវង្គកើតឡើងមិនចាំបាច់អាស្រ័យអាស្រ័យទ្វារណាទេហើយព្រះវិញ្ញាណនឹងឯងវាជាអីថាជាគេថាជាវិបាកទៅចិត្តប៉ុណ្ណោះដែលកើតមកពេញឯងគេណាអូដល់ចក្ខុទ្វារចក្ខុវិញ្ញាណចក្ខុវិញ្ញាណវាត្រូវការកើតវាត្រូវការបច្ច័យមែនណាត្រូវណកាារត្រចូាវក់កគ្រារប់រូបរូបនឹងឯងមកប៉ះទប់ជាបមួាយទចុិត្កតហើយត្រូវការឯទៀតត្រូវការពន្លឺមែនណាណត្ារូវឯទៀតត្រូវការមនសិការៈនទឹើកបចកក្ាខុនេះវាកើតឡើងតែត្រង់ភវង្គចិត្តនេះមិនបាច់ចាំអាណាមកប៉ះក៏វាកើតបានដែរយល់អត់
ណាតោះណាអូព្រោះវាជាវិបាកចិត្តវិបាកបាទវាត្រូវរក្សានៅអាលំហរបស់វារក្សាភពរបស់វាមកទុកអញ្ចឹងវាមិនចាំបាច់អាស្រ័យរក្សាជាតិកំណើតស្អីក៏វាអាចកើតឡើងបានដែរព្រោះវាជាវិបាកចិត្តណាជាវិបាកចិត្តក៏តែកើតមកឯងឯងទៅណាវាមិនចាំបាច់បើយើងចក្ខុវិញ្ញាណដូចយើងនិយាយវាតើមានរូបនឹងមកបានវាត្រូវកើតចក្ខុវិញ្ញាណកើតមែនទេហើយមានបច្ច័យអីផ្សេងផ្សេងដែលយើងរៀបរាប់មកតែត្រង់ព្រវាំងនឹងអត់ទេឯងឲ្យតែអត់មានវិធ័យចិត្តកើតព្រវាំងកើតឲ្យតែអត់មានវិធ័យកើតព្រវាំងកើតឲ្យតែវិធ័យដើរចប់ព្រវាំងកើតយល់អត់ណាណាអញ្ចឹងអានោះលោកថាគ្រាន់តែវាជាវិបាកកចិត្តដែលកើតមកឯងដោយសារកម្មពិភពមុនឃើញទេវាកើតឡើងវាមានបច្ច័យរបស់វាដែរប៉ុន្តែមិនមែនបច្ច័យបច្ចុប្បន្ននេះគឺបច្ច័យពិភតែពមុនមុនពីអតីតអតីតបច្ច័យរបស់វាណាពិភពមុនដែលយើងបានសាងហើយមកហ្នឹងអញ្ចឹងឲ្យប្រវាំងហ្នឹងវាកើតឡើងអញ្ចឹងប្រវាំងវាកើតឡើងហើយប្រវាំងវាកើតឡើងវាអត់ស្រ័យអាស្រ័យហេតុបច្ចុប្បន្ននេះវាអាស្រ័យហេតុគឺកម្មវាពិភពភពមុនវាខុសពីកច្ចខោវិញ្ញាណបើចក្ខុវិញ្ញាណវាត្រូវការអាស្រ័យហេតុបច្ចុប្បន្ននេះផងបើវាអត់មានហេតុបច្ចុប្បន្នទេចក្ខុវិញ្ញាណក៏វាអត់កើតអត់អត់កើតឡើងណាមែនទេយំណាដូចមនុស្សខ្លះមានញាតិញោមមនុស្សយើងខ្វាក់ពីកំណើតអីមានមានយអានោះអាស្រ័យកម្មណាហើយយើងសួរតែម៉េចយើងសួរថាមកវាគាត់អត់បានធ្វើកម្មពីមុននាំឲ្យគាត់កើតចក្ខុវិញ្ញាណឬមិនបានជានៅក្នុងជាតិនេះគាត់អត់មានចក្ខុវិញ្ញាណកើតមកវាគាត់អត់បានសាងកម្មនឹងមកឬមិនឬក៏គាត់បានសាងដែរគាត់បានសាងកម្មអូទៅសាងកម្មជាអកុសលកម្មណាមួយពីមុនមុនមានណាហេតុកុសលអកុសលធ្វើមកពីមុនមានប៉ុន្តែវាខ្វះអាបច្ច័យបច្ចុប្បន្ននេះវាខ្វះអីគេគឺខ្លួនឯងវាខ្វះអត់មានចក្ខុប្រសាទមែនអត់ណាណាឬក៏អ្នកខ្លះទៅជាប់គុកងឹតអីគេដាក់ក្នុងគុកងឹតរហូតអីមានឃើញរូបអីណាកើតមែនទេព្រោះអីអាហ្នឹងព្រោះវាខ្វះបច្ច័យដែលជាបច្ចុប្បន្នអញ្ចឹងវាអាចកើតឡើងបានទេតែបើប្រវាំងកចិត្តវាទោះបីវាអត់មានបច្ច័យបច្ចុប្បន្នក៏វាអាចកើតឡើងបានដែរវាអាស្រ័យតែបច្ច័យពីអពីតៃតតីតមកយល់ទេណាកម្មរបស់វាពីអតីតហ្នឹងអញ្ចឹងបានប្រវាំងវាកើតឡើងទោះបីមិនអាស្រ័យទ្វាណាក៏វាកើតឡើងបានដែរយល់ណាណាយល់ដល់ចុតិទៅវិញចុតិចិត្តទាំងឡាយកាលបើកម្មអស់ណាពាក្យថាកម្មអស់នេះយើងនិយាយថាកម្មអស់អញ្ចឹងបើតាមពិតគឺវិបាកហ្នឹងវាអស់កម្លាំងណាវាអស់កំសួលនៃការឲ្យផលណាវិបាកហ្នឹងវាអស់ដូចយើងប្រេងកំសួលនៃប្រេងវាអស់ហើយចុះថាប្រេងវាអស់ភ្លាមភ្លើងប្រឆេះជាគៀងយើងវាអត់ទាន់រលត់ទេគាត់វានៅចំហាយខ្លះមែនទេតែបើអាចំហាយនឹងអស់ទៀតអាកំសួលវានឹងអស់ទៀតត្រូវតែរលត់ទេគៀងហ្នឹងលត់រលត់ត្រូវតែរលត់អញ្ចឹងកាលណាបើវិបាកហ្នឹងវាអស់ហើយវិបាកហ្នឹងវាខាត់រីងស្ងួតទៅស្ងតែយើងសំមកបានវាឲ្យផលបានត្រឹមប៉ុណ្ណឹងអញ្ចឹងបើវាអស់អាវិបាកនឹងត្រូវឲ្យផលតអាហ្នឹងក៏វាដល់ពេលនៅជោគចុតិហើយចុតិហ្នឹងអាចជាអីជាវិបាកកិច្ចទេ
ចុតិក៏ជាវិបាកនឹងចិត្តវិបាកជាវិបាកចិត្តចុងក្រោយនៅក្នុងភពនឹងដែរណាបងទៅណអាដិសន្ធិគឺជាវិបាកចិត្តដែលកើតឡើងដំបូងក្នុងភពថ្មីដល់ចុគឺជាវិបាកចិត្តបាក់ចចុុងងក្ក្ររោោយយចុងក្រោយមួយនឹងនៃដល់នេះណាអាមួយកើតឡើងដំបូងជាវិបាកចិត្តដូអចាគ្នាមួអយាមកួើយតចុងក្រោយកើតឡើអងាចមុួងយចុងក្រោចុយងក្រោយអាមួយកើតដំបូងអាមួយកើតចុងចុក្ងរោដល់ភពនេះវាកើតចន្លោះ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 ចកន្ណ្លដោះាលចាក់កើតដល់អាស្លាប់ហ្នឹងអាកដាលចន្លោះចន្លោះហ្នឹងតែងតែមានព្រះទៅវព្រៈះចឹងអាបដិសន្ធិចិត្តហ្នឹងក៏ជាវិបាកចិត្តកើតឡើងដំបូងអាចបន្តពីកើតមកចន្លោះចន្លោះហ្នឹងក៏ជាវិបាកចិត្តវិដែបលាកជាទុក្ខហើយដល់ពេលអាចិត្តកើតឡើងចុងក្រោយដែលជាចុតិហ្នឹងក៏ជាវិបាកចិត្តចុងចុងក្រោយចឹងអាទាំងអស់ហ្នឹងសុទ្ធតែជាវិបាកវិបាកណាហើយវិបាកចិត្តគឺដែលវាធ្វើបដិសន្ធិប្រវាំងចុតិនឹងឯងវាមិនចាំបាច់អាស្រ័យខ្សែទ្វារណាមួយទេយល់ទេតើណណាាណាឧទាចុតិអញ្ចឹងចុតិឧទាចក្ខុទ្វារដល់វិថីដល់ចប់វាអាចចុតិនៅពេលហ្នឹងក៏បានមិនមែនចុតិតាមចក្ខុទ្វារឬវិថីទេគឺវាចុតិនៅពេលដែលចក្ខុទ្វារឬវិថីដល់ដល់ចប់ណាមនោទ្វារឬវិថីដូចគ្នាមនោទ្វារឬវិថីវាដល់ចប់ទៅបានចក្ខចុតិហ្នឹងក៏កើតឡើងនៅចុងបញ្ចប់ពេលដែលវិថីហ្នឹងវាដល់ចប់ហើយមិនមានចុតិនៅក្នុងវិថីទេយល់ទេហ៎ឧទាហរណ៍ពេលយើងឃើញរូបឧទាហរណ៍ឃើញរូបពេលឃើញរូបចក្ខុវិញ្ញាណកើតទេមកដួងកើតទេកើតកើតកើតហើយបានសੰបដិឆន្នៈកើតទេកើតកើតហើយបានសន្តិរណៈកើតមែនទេណាសន្តិរណៈហើយបានវោវោតវណ្ណណាវណ្ណឧបតនៈបានជីវ័នកលមកអជីវ័នតិកលមកណាបើដល់តតាក៏តតាទៀតទៅតតាទៅពាក្យទីហើយណាវាជាជុតិកលែងហ្នឹងក៏បានណាតដល់តតាវាចប់វិថ័យហើយមែនទេតណទាាពីមែនទេចប់វិថ័យចប់វិថ័យអាចជុតិកលែងហ្នឹងក៏បានឬក៏បើមិនចឹងទេវាអាចពវាំងកើតសិនមកតពីពវាំងបានវាជុតិក៏បានចឹងអានេះចប់វិថ័យណាចប់ចប់ហើយចប់ហើយបើចក្ខុទ្វារវិថ័យវាប្រតទៅបានត្រឹមហ្នឹងត្រឹមតទាហ្នឹងណាឬបើវាអត់មានវិថ័យអត់មានតទាទេអាចជីវ័នចប់ចូលពវាំងទៅពវាំងហើយជុតិទៅតែចូលពវាំងវាចប់វិថ័យហើយមែនទេអូចប់ហើយណាចឹងអាចចុតិហ្នឹងក៏វាអត់ចុតិតាមទ្វារណានេះមួយដែរយល់ទេយល់គឺចុទ្វារចុតិហ្នឹងគឺក្រៅទ្វារទាំង6ដូចតែបដិសន្ធិហ្នឹងក៏វាងដែរយល់ទេយល់នេះលោកណាក៏ជាវិបាកចិត្តចុងក្រោយបំផុតនោះដែរដែលត្រូវកើតឡើងឯងកើតឡើងមកឯងឯងណាអត់ចាំបាច់បច្ច័យណាទេចុតិហ្នឹងមិនចាំបាច់បច្ច័យបច្ចុប្បន្នណាតែវាមានបច្ច័យណាវាមានបច្ច័យវាកម្មពីអតីតដូចទៅប្រវាំងដែរមែនទេណាតែបច្ចុប្បន្នវាអត់អាស្រ័យបច្ច័យបច្ចុប្បន្នទេត្រង់ទីបំផុតនៃមរណាសន្នវិថ័យពេលចិត្តស្លាប់ពេលចិត្តស្លាប់ហ្នឹងគេហៅមរណាសន្នវិថ័យនិថ័យអាសន្នអាសន្នហ្នឹងគៀកគៀកតាមគៀកគៀកចិត្តចូលរណ្ដៅ
ព្រោះហេតុនោះបដិសន្ធិបវៀងជុតិទាំងឡាយលោកហៅថាទ្វីរវិមតិចិត្តយល់ទេយល់ការនឹងច្បាស់ថែមទៀតទេយើងធ្លាប់ដឹងតាំងពីមុនមកហើយប៉ុន្តែយើងមកសិក្សាបន្ថែមអញ្ចឹងទេកាន់ច្បាស់មែនទេច្បាស់ថាអូអ្វីហ្នឹងគឺมันប្រព្រឹត្តទៅតាមទ្វារណាមួយទតឹាកមមែនវាទាំង6ទេប្រព្រឹត្តទៅតាមគឺជាទ្វវាារវិទ្វារវិមុតតាណាចៈណាទៅតាមទ្វារវិវិមុតយល់ទេយល់ណាបញ្ជុលហើយអញ្ចឹងអញ្ចឹងអីមានអ្នកអន្សំតិចបានរៀនយល់សំសំសំច្រើនក្រាលមកដែរមែនណទេាបើអញ្ចឹងទៅនិយាយស្ដាប់គ្នាបានទេបើអត់បានទេអាត្មាគិតថាអត់មានស្រួលទេបើមែនទេមិនមែនស្រួលទេកន្លែងកន្លែងនេះប៉ុន្តែដល់ញាតិញោមស្ដាប់បានយល់បានដោយធ្លាប់ជួបធ្លាប់សិក្សាពីមុនមកវាជាបច្ច័យដែរចាអាចឲ្យយើងខន្តទៅយល់ជាបានច្បាស់ជាងមុនជាអបសាតើយើងស្គាល់ពេចរបស់ចិត្តច្បាស់លាស់ហើយដបឹងានហើយបច្ច័យតែខ្ញុំរៀនបច្ច័យបច្ច័យទីនេះដល់មកឆាទី8បច្ច័យបច្ច័យទៀតមានបច្ច័យក្នុងសតិបក្នុងបដិចចសមុប្បាទតណីហើយនិងបច្ច័យក្នុងបឋានន័យបដិចចសមុប្បាទតណីមាន12មែនអវិជ្ជាបច្ចយាសង្ខារាមាន12ហើយដល់ពេលបឋានន័យមាន24ពេលបោះឆាទី8នឹងមានទាំងអស់ហ្នឹងទាំងបឋានន័យទាំងបដិចចសមុប្បាទន័យញោមមិនតន់បង្ខំមិនតន់បង្ខំចង់ដឹងអីតែបដិចចសមុប្បាទមិនតន់ដឹងអីបើរៀនឥឡូវយើងមិនតន់យល់ដែរក៏ចាំពេលយើងរៀនបោះឆាទី8អាហ្នឹងញែកអស់មកញែកណាអស់បដិចចសតមើុប្ម៉បាាទនាងកំតិនទៅណាម៉ានាងអត់ទៅណាទេម៉ានាងអានាងតនាគាត់ម៉ានាងក៏ក៏ព្រះសម្មាសម្ពុទ្ធនៅច្រើនណាស់ម៉ានាងរៀនអស់សិនវិបាកកម្មម៉ានាងសន្សំទុកបានចយូរហើតែចិត្តទេនៅគ្រប់ពេលអត់តទៅទៀតមេបញ្ចប់អានេះអានេះយើងអាឡៃនេះយើងរៀនដូចឲ្យបញ្ញត្តិអារម្មណ៍ពីរដូចឲ្យមនិេនះចិត្តតែនិយាយថាម៉ានាងក៏តែខ្លួនឯងយ៉ាងណាយ៉ាងណីដែរអត្មាអុយពីមុនចាណសាង្រតខាារធម៌មន្ទអាីត្មានេះក្រុនយប់ក្រុនអស់កម្លាំងរវើរវាយទៅពេលវាអស់កម្លាំងក្រុនយប់រវើរវាយបាច់បាណាគិតដែរគិតដែរអញងាប់ទៅពេលនេះដឹងមើលទៅក៏មើលមកពីក្តៅខ្លាំងហើយលោកម្ចាស់ដល់ដូចល្ងាមរវើរវាយទៀតដើមតិខ្ចលាំងវាលឺទៅមកថាបើដេកចិត្តគេស្អែកគេផ្អល់ហើយមកដេកធ្ងោអត់ស្មានដឹងខ្លួនឯងងោណលាឺងោតាកណាខលតលោកម្ចាស់ធ្ងោណាភ័យដែរតាលោកម្ចាស់ទីឆ្លើយមកខុសពីធម្មតានោះមិនដែលឆ្លើយចឹងផងណាយ៉ាងមិននៅឆ្ងាយបើប៉ុណ្ណឹងហៅគ្រាន់បើចិត្តមែនទែនសង្ស័យវេទនាយឹងឆ្ងាយចិត្តមែនទែនប្រភេទណាអាយវេទនាយឹងឆ្ងាយវេទនាខ្លាំងបានចិត្តតិទៅលេងចប់ហ្នឹងមកវាយទៅចូលមកវិញចូលមកវិញហើយទៅអូវរ៉ាសពេសង្ខារាអនិច្ចាតោះចាក់សັບក្នុងនោះមានចាក់សັບហ្នឹងនេះ
វិមុតតានញ្ចមានចៈមកវិមានមុតណមັ້ាននចេាះអ្នកគវឺីរៈវិមុតណັ້ນហើយនឹងចនៈឹងចាអ่าដល់ជាប់គ្នាទៅទៅជាវិមុតតាណញ្ញណញ្ចមៈានចាមកវិភាគណញ្ញចានឹងៅពីមុខបតថាទ្វារវិមុតតាណញ្ចៈនេះចៈក្នុងលើនេះចៈនេះគឺជាការរួបរួមយកនៅមโนទ្វារមរិនោកៈទ្វចិត្តរៈទាំងវិឡមុាតយមโนទ្វារផងទ្វារវិមុតផងយល់ដល់គឺរួបយកអញ្ចឹងណាតើណាវារួបយកចៈនឹងវារួបទាំងមโนទ្វារផងទាំងទ្វារវិមុតវិមុតផងគឺចាំប្រាប់អញ្ចឹងចៈនឹងវារួបយកអញ្ចឹងមិនបានកើតចិត្តទាំងឡាយតែបានសម្ដែងមកហើយក្នុងប្រយោគខាងដើមនោះពីដូចប្រយោគមុននឹងយើងនិយាយទ្វារវិមុតយើងមិននិយាយពីមโนទ្វារមែនអត់ណាអូតែអញ្ចឹងអាចៈនេះវារួបវារួបវាក្តោបវាគក្ណតាោបទាំងអាមโนទ្វារនឹងផងទាំងទ្វារវិមុតនេះផនេះងគឺអញ្ចឹងទើបចៈសត្វនេះលោកថាមានអត្តរូបរួមគឺរួបយកទាំងទ្វារមโนទ្វារិកៈចិត្តផងណាណាដែលបានសម្ដែងមកហើយខ្ញុំយកខាងដើមមកអាយមានន័យថាមិនមែនមានតែមโนទ្វារិកៈចិត្តទាំងឡាយប៉ុណ្ណោះនោះទេដែលមានអារម្មណ៍ទាំង6សម្បីទ្វារវិមុតតចិត្តក៏មានអារម្មណ៍ទាំង6គឺរូបារម្មណ៍រហូតដល់ធម្មារម្មណ៍នឹងដែរយល់អត់ចឹងឡើយនិយាយពីអីនិយាយពីចិត្តដែលវាកាន់យកនៅអារម្មណ៍បានទាំង5ទាំទាងំងប6រាំបួនទាំង6នឹងអីគេគឺទ្វារគឺមโนទ្វារហ្នឹងក៏វាកាន់យកអារម្មណ៍បានទាំង6ផងហើយនឹងទ្វារវិមុតនេះក៏វាកាន់យកនៅអារម្មណ៍បានទាំង6ក្រុម6ផងដែរយល់ទេញ៉ោចាក់នឹងវារួបយកវាក្តោបយកទាំងមโนទ្វារទាំងទ្វារវិមុតវារវិមតមโนទ្វារដឹងអារម្មណ៍បានប្រមាណប្រាំបួមโนទ្វារដឹងអារម្មណ៍បាន6ឡើងចាស់អឺចោទ្វារវិមុតដឹងអារម្មណ៍បានប្រមាណប្រាំបួនដូចគ្នាឡើងចាស់ប្រាំបួនដូចគ្នាតាឡើងចាស់ហើយនិយាយមិញខ្ញុំហ៊ានថាណាបានគេនិយាយរួមអាចនឹងវារួមទាំងរូបមនុស្សក៏វាដឹងអារម្មណ៍បាន6អាទ្វារវិមុតក៏វាដឹងអារម្មណ៍ពងនិយាយនឹងឯងប៉ុន្តែមិញបេះឆ្លើយថា7វិតាមអារម្មណ៍មកពីណាទៀតឯងមួយទៀតអារម្មណ៍ពីណាមួយទៀតអារម្មណ៍ទ្វារវិមុតដឹងរំលីខូចចេះថែមអារម្មណ៍ឲ្យខុសគេមួយគេមួយចង់ថាព្រះអរូទខេេចារ្យថែខុសហ្នឹងខាងទ្វារមួយទៀតក្រុម7ដោយបច្ច័យ4ដូចមិនគ្រប់ថែបច្ច័យមួយទៀតបាន5ចឹងយល់ទេជុំហ្នឹងទ្វារវិមុតតចិត្តចិត្តដែលរួចចាកទ្វារដែលធ្វើបដិសន្ធិពវាំងនឹងចុតិកិច្ចអាកិច្ចកិច្ចទាំងអស់ហ្នឹងបើគេជិលដាក់កិច្ចអញ្ចឹងយល់ទេញោមអានេះគឺអីបដិសន្ធិកិច្ចពវាំងនឹងកិច្ចចុតិកិច្ចចិត្តតិកិច្ចខ្មែរយើងក៏សេរួបដែរនេះរួបហើយអាកិច្ចទាំងអស់នេះអាកិច្ចនេះគឺរួបអាពីរនេះចូលផងហ្នឹងអានេះអារួបហើយហ្នឹងណាណពិាសេសតែខាងចុងមួយរួបយកទាំងអស់នេះដូចគ្នាដែរអាវិមុតតញ្ញៈមិននិយាយថាវិមុតតចិត្តនឹងដែលដឹងអារម្មណ៍ទាំង6ទេវារួបយកតាំងពីមโนទ្វារនឹងមកផងចាក់នឹងវារួបមកផងនៅអារម្មណ៍ណានេះមួយដឹងអារម្មណ៍ណាមួយក្នុងបណ្ដាអារម្មណ៍ទាំង6ហៅថាកម្មារម្មណ៍និមិត្តកម្មនិមិត្តអារម្មណ៍តេនិមិត្តអារម្មណ៍
ដែលជាបច្ចុប្បន្នអតីតនិងបញ្ញត្តិអានេះវាបានដឹងបានពីទេវាអត់ដឹងអនាគតទេណាអនាគតមិនកើតបើវាចុះទៅហើយវាមាននៅចាំដឹងអនាគតហ្នឹងហើយមានអីអត់ចាំដឹងទេហ្នឹងចាំចាំបើចាំដឹងវិបត្តិហងសចុះធទំៅហ្នឹងណាចូលនឹងបញ្ញត្តិបញ្ញត្តិចារងដឹងបញ្ញត្តិបានទៀតដែលកើតតាមទ្វារទាំង6ក្នុងគណៈមរណាសន្នវិថៃក្នុងភពមុនបានដល់ចិត្ត19ដួង19ដួងមែនអត់ដែលធ្វើចុតិបរិសន្ធិភវង្គគណៈ19ដួងគណៈ19បរិសន្ធិចិត្តក្តីភវង្គចិត្តដែលចុតិចិត្តក្តីវាដឹងអារម្មណ៍បានទាំង5បានទាំង6ប៉ុន្តែវាមិនដឹងមិនដឹងម្ដង6ទេវាដឹងម្ដដងល់1ដល់ក្នុង1ម្ដងទាំងប៉ុន6តែហ្នឹងបានណាមួយគ្រប់អារម្មណ៍ទាំង6ហើយអារម្មណ៍ទាំង6នឹងអាចនៅពេលដែលវានៅពេលដែលអាចិតនេះដឹងគេមិនហៅវាថាជារូបារម្មណ៍ណាសតិអារម្មណ៍កន្ធិអារម្មណ៍អីទេគេហៅវាថាជាកម្មកម្មអារម្មណ៍កម្មនិមិត្តអារម្មណ៍ឬក៏គតិនិមិត្តាគតិនិមិត្តារមគេហៅវាអញ្ចឹងទោះបីវាជារូបារម្មណ៍ក៏ដោយពេលដែលវាដឹងវាដឹងរូបប៉ុន្តែរូបនឹងអីគេគេមិនហៅវាជារូបារម្មណ៍ទេហៅវាថាជាកម្មារម្មណ៍ឬក៏កម្មនិមិត្តារម្មណ៍ឬក៏គតិនិមិត្តារម្មណ៍យល់អត់ណាឧទាហរណ៍ថាពេលមុននឹងស្លាប់មរណាសន្នវិធ័យយើងមុនស្លាប់យើងឮសំឡេងដល់យើងឮសំឡេងយើងស្លាប់ឮសំឡេងចុតិបណ្ដាអាឮសំឡេងហ្នឹងក្នុងជីវ័នហ្នឹងចុតិបណ្ដាអញ្ចឹងណាអញ្ចឹងអាសំឡេងហ្នឹងបើយើងនៅពេលដែលវិធ័យចិត្តរបស់យើងដល់ធម្មតាមិនមែនជាវិធ័យចុងក្រោយទេអាសំឡេងហ្នឹងយើងហៅសតិអារម្មណ៍ហើយមែនទេក្នុងអារម្មណ៍ទាំង6មែនអត់អតិរម្មណ៍ណាតែដោយសារសំឡេងហ្នឹងយើងឮនៅពេលណានៅពេលដែលវិធ័យចុងក្រោយជាមរណាសន្នវិធ័យមែនអត់ណាណាដល់ពេលឮអញ្ចឹងគេមិនហៅវាតែជាសតិអារម្មណ៍ទេគេហៅវាតែជាកម្មារម្មណ៍ឬក៏កម្មនិមិត្តារម្មណ៍ឬក៏គតិនិមិត្តាមកតារមម្មណ៍យល់ដល់ជួយល់ណាអូចឹងវិញហ្នឹងលោកចាស់ហ្នឹងលើក្រាន់តែវាដឹងអារម្មណ៍ដូចតែវិធ័យចិត្តយើងធម្មតាប៉ុន្តែចដាោំយសារវិធ័យចុងក្រោយប្រើពាក្យថាគតិគតិនិមិត្តរកតារមវិញកម្មកម្មអាចហៅវាតបីដែលយើងហៅថាកម្មកកម្មមនិមិត្តគតិនិមិត្តណាដល់យើងជាប់ពាក្យអារម្មណ៍មកដល់ជាកម្មអារម្មណ៍កម្មនិមិត្តអារម្មណ៍ហើយនឹងគតិនិមិត្តអារម្មណ៍ណាយល់ណាឬក៏យើងសំអាដំធម្មមារម្មណ៍ធម្មមារម្មណ៍ក្នុងអារម្មណ៍ទាំង6ឯងធម្មារម្មណ៍អារម្មណ៍ទាំង6មរណសន្នវិធ័យយើងមកយើងរវើរវាយើងនឹកឃើញអីយល់ណាយើងនឹកឃើញតាមផ្លូវចិត្តអាហ្នឹងគឺណធាម្មមារម្មណ៍ណាធម្មបាទារម្មណ៍ហើយដល់ធម្មមារម្មណ៍នឹងឯងដោយសារជាវិធ័យចុងក្រោយអញ្ចឹងគេមិនហៅវាថាធម្មមារម្មណ៍ទេគេហៅវាថាកម្មអារម្មណ៍ដែរហៅវាថាកម្មនិមិត្តារម្មណ៍ឬក៏គតិនិមិត្តាតារងណាបើវិធ័យយើងធម្មតាគេហៅវាថាធម្មមារម្មណ៍យល់ណាណាកណាគឺអារម្មណ៍6ដដែលហ្នឹងឯងហើយនេះទៀតដែលវាដឹងអារម្មណ៍ទាំង6ហ្នឹងឯងនៅពេលហ្នឹងគេហៅវាថាអារម្មណ៍ជា3ឈ្មោះហ្នឹងណាមួយទៅហើយវាដឹងបានអារម្មណ៍បច្ចុប្បន្នដូចអាត្មានិយាយមិញបច្ចុប្បន្ននេះឧទាហរណ៍ឃើញរូបហើយ
ជោគតែបដ ாய் អញ្ចឹងអាពេលឃើញរូបហ្នឹងជាបច្ចុប្បន្ននេះអារម្មណ៍ហ្នឹងបច្ចុប្បន្នជាបច្ចុជប្បបច្ចន្ុប្បន្ននេះអាបបច្ច្ចចុុប្ប្បបន្នន្នហើយវាទាំងអារម្មណ៍ជាបច្ចុប្បន្ននេះក្នុងកម្មនិមិត្តកម្មអាកម្មអារម្មណ៍កម្មនិមិត្តអារម្មណ៍កតិនិមិត្តអារម្មណ៍ដែលជាបច្ចុប្បន្នតាមមួយទៀតឧទាហរណ៍ថាយើងចិត្តស្លាប់យើងយើងឃើញណាដែលយើងស្ទប់សម្លាប់ពីមុនណាយើងឃើញមែនទេណាយល់អត់ណាសត្វដែលយើងស្ទប់សម្លាប់ណាអញ្ចឹងអានឹងជាបច្ចជាអតីតឯងពីតាតែណតាាអតីតអតីតកម្មនិមិត្តអតីតកម្មអារម្មណ៍អតីតកម្មនិមិត្តអារម្មណ៍ឬក៏អតីតកតិនិមិត្តអារម្មណ៍ហើយក៏យើងចុតិទៅយល់ទេអានឹងគឺដឹងអារម្មណ៍ដែលជាអតីតអតីតដល់មួយទៀតបញ្ញត្តិនឹកឃើញរឿងអីហ្នឹងទៅដែលជារបស់បញ្ញត្តិហ្នឹងហើយក៏ចុតិទៅហើយដល់ពេលយើងបដិសន្ធិក្នុងភពថ្មីអារម្មណ៍ដែលយើងឃើញពេលដែលយើងមរណាសន្នជីវិតនឹងអីវាមកធ្វើកិច្ចបដិសន្ធិសន្ធិហើយដល់ពេលបដិសន្ធិហើយវាមិនធ្វើប្រវាំងរហូតមែនទេកណាដល់ប្រវាំងហើយដល់ពេលចុងក្រោយវាធ្វើចុតិទេចុតិទេចឹងឧទាហរណ៍ថានិយាយមិញយ៉ាងយើងមុននឹងស្លាប់វិថីចុងក្រោយរបស់យើងឃើញរូបហើយជីវិតនឹងវាជាប់មរណាសន្និយោនកម្មយករូបអារម្មណ៍នឹងឯងវាដើរតួជាណាមួយជាកម្មអនិមិត្តជាកម្មកម្មអនិមិត្តឬកតិនិមិត្តហើយយើងក៏ស្លាប់ទៅហើយពេលយើងចាប់យើងបដិសន្ធិមកគឺវាដឹងអារម្មណ៍ណានេះវាដឹងអារម្មណ៍រូបមុននឹងយើងស្លាប់នឹងឯងកណាយល់ទេដឹងយអាល់ហ្នឹងហើយដល់ពេលយើងរស់នៅបច្ចុប្បន្ននេះឯងប្រវាំងរបស់យើងក៏វាដឹងអារម្មណ៍ដែលគឺរូបដែលយើងឃើញមុននឹងស្លាប់ហ្នឹងយល់អត់ហើយដល់ពេលយើងចុតិទៅវិញក៏យើងដឹងអីគេចុតិចិត្តចុងក្រោយជាតិនេះរបស់យើងក៏ដឹងអារូបដែលយើងឃើញពីជាតិមុនមុននឹងស្លាប់ហ្នឹងឯងយល់អត់ណាអានេះហ្នឹងអានឹងចឹងចឹងបដិសន្ធិប្រវាំងចុតិនេះវាដឹងអារម្មណ៍បានទាំង6ប៉ុន្តែនៅពេលដែលអារម្មណ៍របស់បដិសន្ធិប្រវាំងចុតិនេះគេមិនហៅវាថាជាអារម្មណ៍ទាំង6មានរូបអារម្មណ៍ជាដើមទេគេហៅវាថាកម្មនិកម្មអមកម្មនិមិត្តនិងកតិនិមិត្តាតារម្មណ៍ហើយក៏វាអាចដឹងបានទាំងបច្ចុប្បន្នតីតៈនិងអនាគតនិងបញ្ញត្តិយល់ទេហ្នឹងក្នុងចំណោម3នេះវាដឹងអាណាមួយវាដឹងតែមួយទេមែនអត់ណាតីតយល់ទេមអិនាតីតអា3នេះបើវាដឹងបច្ចុប្បន្នអានេះក៏បច្ចុប្បន្ននេះបច្ចុប្បន្នបច្ចុប្បន្នព្រោះវាអារម្មណ៍តែមួយចិត្តវាតែមួយមែនអត់ណាណាណាបើវាដឹងអតីតអារម្មណ៍ក៏អានេះក៏អតីតអានេះអតីតគឺតដាលអារម្មណ៍របស់វាតដាលបើបញ្ញត្តិក៏បញ្ញត្តិតដាលហើយបើក្នុងលើនេះបើសិនជាវាជារូបដែលគេហៅថាកម្មនិមិត្តហើយនិងកតិនិមិត្តក៏អា3នេះក៏វាដឹងដូចគ្នាដែរនិយាយទៅនិយាយស្រួលស្ដាប់ទៅអា3នេះចិត្តវាតែមួយប្រភេទតែមួយមែនអត់ណាគ្រាន់តែមួយក៏ឡើងដំបូងចាំលត់មកលោកចាស់ចាំមកគេថាដល់ពេលចាប់ចតិបដិសន្ធិទៅចាំជាតិកំណើតនឹងកន្លែងនឹងមែននោះចានេះវាពាក់ព័ន្ធរឿងនឹងទេវាពាក់ព័ន្ធរឿងហេតុបច្ច័យផ្សេងទៀតតែយើងរាល់ចុថ្ះងតៃែគេយើងមានរាល់ថ្ងៃពួកយើងមានប្រវាងកិច្ចអត់រាល់ថ្ងៃមានមានតែសូយើងប្រវាងកិច្ចយើងដឹងអារម្មណ៍អីយើងដឹងអត់ខ្លួនយើងដឹងអត់
អត់ដឹងអត់ដឹងអត់មានណាអត់មានពាក្យពន់រឿងចាំចិត្តវារឿងបច្ច័យហេតុបច្ច័យផ្សេងណាតែចិត្តវាដឹងអាពវៀងនេះវាដឹងចាំដូចយើងនិយាយថាចាំជាតិវាដឹងជាតិពីមុនប៉ុន្តែខ្លួនយើងយើងថាខ្លួនយើងយើងអត់ដឹងទេតែចិត្តវាដឹងវាតមវានៅតែតមអារម្មណ៍ពីមុនរបស់យើងមកចឹងយល់អត់អរណាណាចឹងណាអឺនេះមកអានស្ដាប់ម្ដងទៀតវិមុតតចិត្តវាទ្វាររវិមុតតចិត្តចិត្តដែលផុតរួចផុតពីទ្វារនេះវាចិត្តដែលរួចផុតពីទ្វារដែលធ្វើបដិសន្ធិពវេងចុតិដឹងនៅអារម្មណ៍ណាមួយក្នុងបណ្ដាអារម្មណ៍ទាំង6ដែលគេហៅថាកម្មារម្មណ៍កម្មនិមិត្តារម្មណ៍អឺនិងកតិនិមិត្តារម្មណ៍ដែលជាបច្ចុប្បន្នអតីតនិងបញ្ញត្តិជារម្មណ៍ដែលកើតតាមទ្វារទាំង6ក្នុងគណៈមរណាសន្នាវិវិថីវិថីក្នុងពុទ្ធមន្តណាបានដល់ចិត្តទាំង19ដងនោះឯង19ដងមានអីខ្លះញ៉ឹង19ដួងមានមហាវិបាក8មហាកតវិបាកអេអតវិបាក9 9ទីទៀតមហាកតវិបាក9ហកតហសើយរិយអាា9ទីទៀតពីធិតនៅចិត្ត12នៅក្នុងអហេតុកចិត្តអតកអាបេខាសន្តិរណៈពេលណាចាអពីបេខាសន្តិរណៈពី19ណា19ណាហ្នឹងហើយគឺធ្វើធ្វើបីនេះ3បដិសន្ធិព្រះវិញ្ញាណចុតិមានចិត្ត19ដួងតែចំណែកអា8អឺមហាវិបាក8វាធ្វើមកិច្ចហបាន៥4វិបាក8ធ្វើកិច្ចបានកត4វិបាក9ដល់ពេលអាមហាកត9នេះគឺថាធ្វើកិច្ចបានតែ3ហ្នឹងឯងហើយដល់ពេលឧបេខាសន្តិណៈ2ធ្វើកិច្ចបានដល់តែ5ណាអាន5ក្រៅទ្វារនិងក្នុងទ្វកាៅរទ្វារកៅទ្វាក្រៅទ្វាររ3 3ខាងទ្វារទ្វារ2 2អរអរហើយមិនចាប់អានេះបញ្ញត្តិចាយរមយើងរៀនរួចហើយអវន្តរេប៉ុណ្ណឹងឯងយល់បានអត់ទេសម្រាប់មេរៀនហ្នឹងអេមយល់សម្រាប់បណ្ណាយល់បាយនល់មានបាត់រច្មរើនបានតែយមិល់នដខ្ែរលាំងវារវិមត់អានេះយើងរៀនពីមโนទ្វារហើយនឹងទ្វាររវិពីមុតមโนទ្វារដឹងអារម្មណ៍បានមិនមែនមโนទ្វារដឹងអារម្មណ៍បាន6 6ពីជំនួយរវិមុតដឹងអារម្មណ៍បានមិនបាន6ដែរហួយដែរអរអារម្មណ៍របស់ទ្វាររវិមុតគេហៅម្យ៉ាងទេហៅថាអីកម្មអារម្មណ៍របស់ណាទ្វារកម្មាអឺអោះអរវិមុតវគិឺវិរវិអាកម្មរកមម្មារកម្ម្មនិកមិត្តកម្មនិមិត្តារឬម្មកម្មនិមិត្តារម្មណ៍ឬកតិនិមិត្តកតាិនិរមិត្មតណ៍ារម្មណ៍អឺទ្វារវិមុតអាចដឹងអារម្មណ៍ដែលជាអនាគតបានទេមិនអាចដឹងទេមិនអាចមិនអាចដឹងដឹងបានអារម្មណ៍ណាខ្លះទ្វារវិមុតអតីតអតីតដឹងបានអតីតអាចដឹងបានពនីឹងបច្ចុប្អបារន្ម្មនណ៍ពីអតីតហើយនឹងបច្ចុប្បន្នបច្ចុប្បន្នអើហើយនឹងអីមួយទៀតកាលវិមុតដឹងបានទេកាលវិមុតក៏ដឹងកាបលានដែរដឹងកាលវិមុតដឹងបានគឺបញ្ញត្តិកមណាៈនិព្វានណា
ណាកាលវិមុតដឹងបានសរុបយកកាលវិមុតទៀនផងតែកាលវិមុតមានបញ្ញត្តិដឹហើងយមបួយានទៀតបញ្ញត្តិទេណា